សូមអញ្ជើញក្រុម NPIC ទី2សូមអញ្ជើញឡើងមកកាន់វេទិកាNPIC 2ត្រូវជួបប្រកួតជាមួយនឹង NPIC 3មកជួយបងក្រុម Q ការប្រកួតវគ្គប្រតិប្រត្តិលើកទី1បងអូនបានប្រមាណកាក់បាន15កាក់15កាក់បាទឥឡូវនិយាយពីប្រព័ន្ធការប្រកួតនៅវគ្គជម្រុះបានប្រមាណលើកទី1បាន17កាក់17លើកទី2 17ដល់ពេលវគ្គប្រតិប្រត្តិលើកទី1វគ្គបាន15បាន15អញ្ចឹងបងអូនសង្ឃឹមប្រមាណភាគរយនៅក្នុងវគ្គនេះដោយសារតែយើងនៅមាន2ប្រកួតទៀតប្រកួតហ្នឹងហើយនឹងមកប្រកួតចុងក្រោយទៀតអញ្ចឹងយើងនៅតែមានសង្ឃឹមថាយើងអាចយកឈ្នះបានបាទអបអរសាទរសម្រាប់ក្រុមបងចាសូមជើញក្រុមជាបន្តបាទសូមជើញក្រុម3វគ្គប្រតិប្រត្តិជួបគ្នាលើកទី1បានប្រមាណដែរមិញខ្ញុំលើកទី1បាន17កាក់លើកទី2 15លើកទី3 15ដូចគ្នាហើយចូលមករននេះយើងប្រមាណកាក់អត់ច្បាស់ចូលខាងនោះយកប្រមាណយក16ហើយនៅរក្សាគោចំហមិនបាញ់ទម្លាក់អត់រក្សាគោចំហមិនបាញ់ដៃគូម្ខាងទៀតទម្លាក់ទេអត់បាញ់អត់កើតទេចាបើបាញ់អត់កើតទេព្រោះអត់មានគ្រាប់បាញ់អត់ទៅមុខរហូតបងអូនមកដល់វគ្គផ្ដាច់ព្រាត់នេះតើបងអូនមានអារម្មណ៍យ៉ាងម៉េចដែរជាមួយនឹងក្រុមសាលាដូចគ្នាហ្នឹងអារម្មណ៍នៅពេលនេះយ៉ាងម៉េចដែរតានតឹងដោយកូរ៉េខាងជើងខាងត្បូងដែរអត់យ៉ាងម៉េចដែរបងសប្បាយសាលាជាមួយគ្នាធម្មតាអរគុណបងអូនសូមជួយកាន់ទីកន្លែងបាទសូមគណៈកម្មការជំនាញត្រៀមឥឡូវទាំងពីរក្រុមគឺកំពុងតែត្រៀមNPIC 2ទទួលបាន2កាក់ NPIC 3ទទួលបាន1កាក់ដែរ
បាទ NPIC មួយហាក់ដូចជាសន្សំបានក្របកាក់ច្រើនបាទក្រុមក្រហមអស់គ្រាប់ហើយអូបាទអបអរសាទរចំពោះក្រុមទាំងពីរQ NPIC 2ទទួលបាន18កាក់ NPIC 3ក្រហមទទួលបាន14កាក់ដូច្នេះអ្នកទទួលជ័យជំនះគឺ NPIC 2ស្ថិតនៅក្នុងក្រុមពណ៌ខៀវគឺទទួលបានជោគជ័យគឺទទួលបាន3ពិន្ទុនេះគឺជាការជួបប្រកួតជាបន្តទៅទៀតនៅក្នុងវគ្គប្រៃប្រតគឺ NPIC 1ស្ថិតនៅក្នុងក្រុមពណ៌ខៀវដូច្នេះសូមអបអរសាទរសូមអញ្ជើញជួបគ្នាសាជាថ្មីបានជម្រាបជូនពីលទ្ធផលបន្តិចមើលយ៉ាងម៉េចដែរលទ្ធផលខ្ញុំមិញយើងបានកាក់តិចបានប្រហែល11កាក់11កាក់មូលហេតុអីទី1ភាសាពួកខ្ញុំអ្នកខ្លាំងគ្នាបាទពួករបូតពួកខ្ញុំ3ហ្នឹងគឺខ្លាំងដូចគ្នាអញ្ចឹងវាពិបាកទេបងព្រោះយើងបាញ់គេបាញ់យើងអញ្ចឹងវាពិបាកបាទចង់ហាត់ថាវាតឹងរឹងខ្លាំងហើយចូលលោកនេះរបូតដៃគូបដិបត្តិមិនដែរដូចគ្នាដែរដូចក្រុមមិនដែរអញ្ចឹងសង្ឃឹមបានកាក់ច្រើនអត់ជាមួយចាក់ស្ដាយមកហ៊ានថាហើយសង្ឃឹមប្រហែល%ខ្ញុំមិនដែរបង95%ដែរអបអរសាទរអរគុណសូមអញ្ជើញជាបន្តសូមគោរពអញ្ជើញក្រុមពណ៌ក្រហម NPIC2 សូមអញ្ជើញអរគុណសូមធ្វើរបាយការណ៍បន្តិចមើលអំបញ្ញមិញយ៉ាងម៉េចដែរបាទអំបញ្ញមិញក្រុមរបស់ខ្ញុំអាចយកឈ្នះលើដៃគូប្រកួតបានហើយបាទក្រុមរបស់ខ្ញុំបាន18កាក់បាទហើយនៅពេលលើកនេះទៀតនិយាយទៅការបាញ់របស់គាត់គឺល្អអញ្ចឹងយើងក៏មិនទាន់អាចមើលឃើញថាទាយមុនថាតើខាងណាជាអ្នកឈ្នះដែរយើងមានតែការខំប្រឹងអស់ពីលទ្ធភាពបាទព្រោះថាសូមជួយទៅកាន់ទីកន្លែងដូច្នេះសូមគណៈកម្មការជំនាញត្រៀមបាននៅសល់តែបាទមួយប្រកួតទៀតទេប្រុងប្រៀបត្រៀមបងអូន
ចាប់ដើម គំនិតទាំងពីរគឺកំពុងតែព្យាយាមបាញ់ទម្លាក់គ្រាប់បាល់ បានសល់បាញ់អត់ធ្លាក់អូបាញ់គៀវអត់ធ្លាក់អូ បងសាប៉ាត់ហេ រេអូអរគុណអរគុណសូមបងទាំងពីររកកន្លែងគូសំបាទក្រុមក្រហមគឺ NPIC2 ទទួលបាន5គ្រាប់ NPIC1 ទៅនៅក្នុងក្រុម Q ទទួលបាន14គ្រាប់ដូច្នេះគឺ NPIC1 គឺជាអ្នកទទួលបានជោគជ័យគឺទទួលបាន3ពិន្ទុបន្ថែមអរគុណសូមបងប្អូនសម្រាប់